អើយតែពោះស៊ីមនុស្សខ្ញុំសើមបងណាខ្ញុំស្នាប់ពួកយើងអីបងដាពួកយើងពិតជាត្រូវស្លាប់មិនការទេបងដាចាំមិនគួរមកទីនេះតាំងពីដំបូងម្ល៉េះអើយខ្ញុំស្នាប់ពួកយើងអីពួកស៊ីមនុស្សអូយក្រោមយូរពេកមើលអេចូលឈប់ទៅយកចូលមួយទេអើយជួយខ្លាញ់ណាជប់បាត់ភ្លាមទៅពួកអាបណ្ឌូឯងជាហាត់អាមានរសជាតិរបស់យើងអើយអាបណ្ឌូប្រែមកពេលទីចង់អស់ឈួយលឺហាហាត់ទាំងអស់នៅលើលោកនេះគឺទីត្រូវតែដាក់អាចាចកចូលទៀតអូយកអាចាចកភ្លាមមកណៃលោកឆាប់ដល់ឡើងពួកយើងអាចទៅវិញទៅពួកយើងលោកស៊ីមិនឆាញ់ទេយើងខានផឹកទឹក3ថ្ងៃមកហើយអាចក៏ស្អុយខ្លួនក៏ស្អុយទៀតឆាប់ឡើងពួកយើងភ្លាមទៅពិតមែនទេមីសេកាត់ដែលឯងមិនងូតទឹកនោះតែឯងដឹងដែរទីតែជាប់តាមជើងឯងដឹកតាមកលក្ខគុណរបស់ឯងអាចធ្វើឲ្យពួកយើងវាមានតែមីនវេបំផត់រីឯអាចឃ្លៀកដល់អុយឈួលច្រមុះវាធ្វើឲ្យពួកយើងដកដង្ហើមបានយ៉ាងធូរស្រួលចំណែកអាចពណ៌លឿងចាស់របស់ឯងវាជាវត្ថុដ៏សំខាន់បំផត់ព្រោះថាពេលដែលយើងទំពាកអាចឯងចូលទៅធ្វើឲ្យយើងមានមនុស្សស្មោះត្រង់ដល់សស្អាតអាមនុស្សស្មោះត្រង់ស្មោះត្រង់ណាស់ក្កិចអាមនុស្សអត់ទៅបានហីដល់គ្នាស្រែកទៅដល់គ្នាស្រែកទៅតែឯងដឹកដែរទេការដាល់ឯងស្រែកបែបនេះវាអាចជួយជំរុញប្រសាទធ្វើឲ្យសាច់ឈាមផ្អែមហីគេធ្វើយ៉ាងម៉េចទៅពួកយើងអាយអាយខ្លាចអលាយប្រយ័ត្នពួកវាស៊ីយើងណាអយយក្តៅអយយឯហេតុអីកាយមកប្រាប់យើងលោកមេកន្ទ្រៀងអាឡាបាបាម្ចាស់ពូជមនុស្សស៊ីមនុស្សដល់ល្បីល្បាញនៅលើផែនដីនេះនិងគ្រប់គ្រងក្នុងតំបន់ព្រៃនេះបានមកដល់ទីនេះហើយដាក់គាត់ចុះទៅអេអូកូដាឯតើពួកឯងរៀបពិធីទីសម្រាប់ខ្ញុំឯតាដែលលោកប៊ូស៊ូរៀបចំថាចោះសាច់មនុស្សឲ្យយើងស៊ីទូបាលោកម្ចាស់អាឡាបាបាសូមមើលវ៉ាវ៉ាទៅសុបអេហើយឈ្ងុយបែនអូវបតាយ៉ាងដាថ្ងៃនេះយើងចង់រៀបការអើយលោកម្ចាស់ឡាបាបាចង់បានប្រពន្ធអីបូបូជាអ្នករកឲ្យលោកម្ចាស់យីចុះថាសានបាត់តាទៅខ្ញុំក៏មិនដឹងដែរខ្ញុំអាឡាយតែភ័យភ្លេចគិតពីគាត់ដែរហើយអាក្រក់មែនទែនណាយើងត្រូវទៅជួយពួកគេផងហេឈប់សិនយើងត្រូវរងចាំឱកាសល្អសិនលោកម្ចាស់អាឡាបាបាចង់ស៊ីក្បាលវាមុនឬក៏ស៊ីខ្លួនវាមុនទៅហើយណែយើងមិនឆាញ់ទេណាតឡៃពួកយើងទៅសាច់យើងមិនឆាញ់ទេបើបើ
ហេតុអីក៏មិនឆាប់បោះវាចូលឆ្នាំទៅមិនបានទេពីព្រោះលោកមូស៊ូប្រាប់ថាឲ្យរងាស់ទឹកស៊ុបនេះឲ្យចូលជាតិសិនហើយក្រោយពីនេះយកគ្រឿងទេសបងចូលរួចហើយទៅយកពួកទាំងអស់នេះបោះចូលទៅម្ដងមួយប្រមួយអញ្ចឹងទៅវាមានរសជាតិឆ្ងាញ់កុំអីខ្ញុំមិនតន់ចង់ស្លាប់ទេកុំស៊ីខ្ញុំឲ្យសោះហើយខ្លាចណាមែនពួកលោកស៊ីយើងក៏មិនឆាញ់ដែរដោះលែងពួកយើងទៅតែលោកបូស៊ូលោកគួរតែផ្ដាច់ក្បាលវាហើយច្បាច់យកអាចចេញទៅដើម្បីកុំឲ្យពួកវានិយាយចាននាំមកខាត់ពេលអូយគួរតែស៊ីអាចវាមុនតាល្អទេណាមានអ្នកឈ្លានពានអើយអើយលោកឯងលោកខ្លាំងណាស់អើយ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 អ្នកឈៀមអ្នកឈៀមអើយអើយអូយយ៉ាអូខេដាក់ទៀកដាក់ទៀករូបស្រស់រៀបការជាមួយខ្ញុំកុំឡែងខ្ញុំភ្លាមកុំឡែងខ្ញុំទៅឡែងខ្ញុំឡែងខ្ញុំទៅឡែងហេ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 មានពីទំនាយការឡើងមកប្រមុខកុលសម្ព័ន្ធរបស់យើងមានគូក្រងការច្បាំងគ្នារវាងកុលសម្ព័ន្ធ2ពួកកងកយគឺជាអ្នកចាញ់រហូតទៅមែនចុះតាតងស្អីនឹងស្អីស្រុកក្រងទៅគេលោកម្ចាស់កនស្រឡាញ់នាងម្នាក់នេះអាយឈួរទេអ្នកណាគេរៀបការជាមួយលោកម្ចាស់ឯងបើនាងមិនព្រមទេពួកអ្នកដែលនៅសល់គឺត្រូវតែស្លាប់អត់ទេខ្ញុំមិនព្រមតែនៅមករឿងបកាយទៀតអីស្រីគំរក់យល់ព្រមតែតាមឲ្យជីវិតរូបលោកឈួតហើយអ្នកណាព្រមធ្វើប្រពន្ធរបស់មនុស្សព្រៃគួរឲ្យខ្ពើមយ៉ាងនេះនោះកុំអីជឿចុះណាខ្ញុំមានវិធីបិទមាត់ខ្ញុំធ្វើអីអេលោកមកទោះយ៉ាងណាលោកត្រូវតែជួយធ្វើពិធីឲ្យខ្ញុំមានប្រពន្ធឆាប់ៗនេះរឿងវាកាន់តែប្រេះប្រដាហើយ
គឺខ្ញុំកំពុងតែសូត្រមន្តគមគាថាចាប់ដួងពលឹងជូនលោកនឹងហើយចាប់ដួងពលឹងស្អីពេលនេះពួកកុលសម្ព័ន្ធកងកយនោះវាបានវត្ថុស័ក្តិសិទ្ធិម្យ៉ាងខ្ញុំក៏មិនដឹងថាជាវត្ថុអ្វីដែរតែវាគឺជារបស់មន្តអាគមម្យ៉ាងហើយបើតាមខ្ញុំដឹងវត្ថុអាគមឲ្យខ្ញុំមកចាប់អារម្មណ៍តែលោកត្រូវជួយប្រយ័ត្នរៀបពិធីឲ្យខ្ញុំមានប្រពន្ធឆាប់ឆាប់បាទលោកម្ចាស់ធំសូមចាប់បផ្លេតមុនស្នេហ៍អោអោបិចក៏មិនផឹកទៅអីបិចក៏មិនផឹកចឹកអីអូយលំបងអើយទឹកស្អីដែលឲ្យខ្ញុំផឹកបែបនេះយូចង់បានយ៉ាងម៉េចស្អល់មិនខ្ញុំផឹកអូលៀងផឹកអស់កលាស់កែវឥឡូវវាមិនតអស់ទេមិនយល់នឹកឃើញយ៉ាងម៉េចនាងចង់បានប្តីនាងបានស្គាល់អាតាមទៀតតែពី3ថ្ងៃតែប៉ុណ្ណោះចាំគ្រប់គ្រងប្រាប់ឲ្យវាហើយអូថូដឹងទីថាវាជាអ្នកណាកំណត់កើតវានៅកន្លែងណានាងក៏មិនដែលដឹងដែរនឹកអន់មែនទែនហើយនាងពិតជាអត់បានការអ្នកដែលត្រូវជាប្តីរបស់នាងនោះវាត្រូវតែជាអ្នកដឹកនាំជាអ្នកច្បាំងគ្រប់គ្រងការពារពួកយើងបានទើបអាចស័ក្តិសមជាមួយនាងពុករឹសដីទុកឲ្យកូនហើយវ៉ាន់ខាលូខ្ញុំជឿអាការលូលើម្ចាស់លូធ្លាប់ហៅឈ្មោះខ្ញុំត្រូវណាស់ទេលូដែលដាស់ស្ទីវ៉ាន់ខាលូអាការលូនេះគឺជាស័ក្តិសមនាងហើយមិនមិនស្រឡាញ់គេទៅគំនិតថោកភ្លេចខ្លួនភ្លេចហើយថានាងជាអ្នកណានាងគឺជាកូនស្រីមេខ្លងកុលសម្ព័ន្ធកងកុយលោកធ្លាប់ហៅឈ្មោះកុលសម្ព័ន្ធត្រូវឬមួយក៏អត់ហៅលោកឈួតកុំចេះហេកុំក៏បានឃើញទេគេច្បាស់ពុកហើយទាំងកដាថ្ងៃត្រង់បែបនេះចង់ឲ្យហៅកុលសម្ព័ន្ធក៏យ៉ាងមិនកើតពិតមែនទេអូនសម្លាញ់ហេកុំធ្វើមុខសម្ព័ន្ធបែបនេះអីកូនបែរមុខស្រស់ពេលបានបន្តិចកំមើលភ្នែកបានទេបើបងមិនស្អប់នេះគឺកូនរបស់ខ្ញុំហើយយាយអើយអើយព្រឹកណោមដល់ហើយអើយព្រឹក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 បងមិនក៏ពុកបន្លាចខ្ញុំរហូតអញ្ចឹងខ្ញុំតាវ៉ាន់កូនរបស់ពុកណាមិនមែនខ្មោចទេយ៉ាមិនកូនសិនរបស់ខ្ញុំស្អាតឬក៏អត់នឹងអាលោកចង់ខ្ញុំប្រាប់ការពិតអីប្រាប់មកនាងក៏ស្អាតស្រស់ប្រំប្រៃមែនទែនសាតគ្មានអ្វីទាស់ចិត្តតើពេលណាទៅនាងទៅចាប់ជាតិអរគុណហើយបានសរសើរគុកខ្ញុំបែបនេះគេហៅថាពេជ្រក្នុងភួនាងជាពេជ្រហ៎នាងជាភួយិញធ្វើឲ្យភួទៅជាព្រិញកាត់ឆៅឲ្យស្អាតលំដាប់ថ្នាក់ប្រទេសគឺឲ្យស្អាតមិនថមថយមិនមានថ្ងៃសៅរ៍ថ្ងៃអាទិត្យឯប្រទេសកូនស្រីបងចំអកខ្ញុំរហូតហើយខ្ញុំដឹងខ្លួនខ្ញុំហើយថាខ្លួនឯងនឹងជាស្រីស្អាតស្អាតដូចស្រីសួគ៌ស្ទុនដូចទេពធីតាអើយកុំនិយាយទៅអីកូនពុកត្រាប់លេបបានហើយកូនស្រីស្អាតឲ្យពុកសំភៅកូនមួយណែណែកូននៅខាងនេះឯព្រោះតែខ្ញុំស្អាតបែបនេះទៅខ្ញុំចង់បានប្តីនឹងណាតើវាល្អទេកូនប៉ាត់ជាល្អលោកម្ចាស់
ខ្ញុំថាខ្ញុំមិនសាសំនឹងកូនត្រីលោកម្ចាស់ទេបាត់ហើយកុំភ្លេចអីសោះថាកូនយើងជាអ្នកជួយជីវិតរបស់អីមិនដូចនេះឯងច្បាស់ជាកុលសម្ព័ន្ធស៊ីមនុស្សទៅអើយអើជួយហើយត្រូវធ្វើជាកូនម្សាលោកអីអីអត់អីកូនយើងមិនស្អាតនោះណាអឯងមើលទៅលោកប៉ាកុំយែងចាំងឯងខ្ញុំអៀនណាពេលអៀនគួរឲ្យស្រឡាញ់ដែរអីអើយអើយពេលអៀនក៏គួរឲ្យខ្លាចដល់ថ្នាក់នេះហើយគួរខ្លាចណាស់មែនទេគួរខ្លាចណាស់ហើយអោះឯងគាត់ខ្ញុំស្អាតទេគាត់ខ្ញុំស្អាតទេហេតុការវាបង្ខំខ្ញុំប្រកាសជានិយាយផ្សេងបានទេក្រៅពីពាក្យថាស្អាតគាត់ខ្ញុំស្អាតទេស្អាតណាស់គាត់ខ្ញុំស្អាតទេស្អាតស្អាតតើយ៉ាងម៉េចហេតុអីក៏ឯងធ្វើដេកកូនយើងមិនបានបុកអើយកុំប្របាក់ខ្លាំងពេកកូនយកប្តីស្អីមិនមែនយកពុកទេក៏បានឯងចាំទុកចុកនាងចំសៀតតាវ៉ានចាប់ពីថ្ងៃនេះតទៅហាមទៅរវល់នឹងអាដាមទៀតអូយហើយល្អណាស់មិនសមមករវល់គ្នាទេបាទនេះមិនស័កសមនឹងឯងពិតមែនអូហើយមិនសមគ្នាសោះហើយអ្នកដែលស័កសមនឹងឯងនោះកាន់ខាន់លូអាកាលូអើយខ្ញុំយកទេអាខាន់ខាន់លូឬអាកាលូរបស់ពុកឯងមិនឃើញមកមាត់ល្អត្រង់ណាផងណាតែគេសុំជំនួយកូនកូនមិនព្រមកូនយកបងដាំវិញបកាច់បាត់មួយបាត់សោះស្រីចង្រៃអើយអើយពួកយើងគឺតែអញ្ចឹងរហូតណាលីយើងមកខំចិត្តតែប៉ុណ្ណោះអុយអីវាចង់ទុកខ្ញុំធ្វើស្អីទៅវៃហើយហើយយកខ្ញុំមកដាក់បែបនេះពិបាកទ្រាំខ្លាំងណាស់ហើយបងអើយហើយនេះក៏ខ្ញុំរត់មិនរួចពីកុលសម្ព័ន្ធខុងលូអញ្ចឹងហើយអើយអញ្ចឹងរៃយកអើយមានតែថាយើងវិធានាប៉ុណ្ណាអើយបងអើយអាឈួតនេះនៅយាមរហូតមែនអីក៏យាមជាប់រហូតអញ្ចឹងស្មានតែយើងជាស្អីទៅចាំអាទៀតនៅយាមស្អីឯងហ่าថោះចេញទៅឆ្ងាយទៅហ៊ីឯងនេះទៅអើយអាឈួតអើយហ៊ីអានេះគឺជាថ្មស័ក្តិសិទ្ធិឬជាត្បូងពេជ្រដែលអាពួកក្រុងវាចូលចិត្តយល់មកយល់លេះមកធ្វើនេះធ្វើនោះខុសហើយវាចង់យកត្បូងពេជ្ររបស់ខ្ញុំទាំងអស់ចុះយ៉ាងម៉េចដែរតើលោកម្ចាស់ចុះយ៉ាងម៉េចហេវាមិនពិបាកទេបើឲ្យសម្រេចចាធ្វើជាប្តីកូនរបស់ខ្ញុំហើយត្បូងពេជ្រឬទ្រព្យសម្បត្តិទាំងអស់ខ្ញុំនឹងលើកឲ្យឯងឯងនៅខាងក្រៅមិនមានអ្នកណាយកឯងទេអោមិនគាត់និយាយបែបនេះអញ្ចឹងលោកម្ចាស់មើលងាយខ្ញុំណាស់នេះនៅខាងក្រៅនោះណាស្រីស្រីចូលចិត្តខ្ញុំគ្រប់គ្នាព្រោះថាខ្ញុំនេះមានប្រេងក្អូបហៃបែបពីណាមកខ្ញុំធ្លាប់លួចពីលោកគ្រូយកទៅប្រើមែនឯងចូលវាល្អត្រង់ណាល្អមិនល្អខ្ញុំមិនដឹងទេប្រទាលភ្នំផ្សំផ្សែងសัตว์ខ្ទីងកុំមកតាមស្រឡាញ់ពេញផ្ទះតែម្ដងអាសัตว์ចောက်មិនសិតមែនប្រេងក្រអូបឬមួយឯងបាញ់ប្រេងក្រអូបដាក់កូនខ្ញុំហើយតែមើលទេអូហូអញ្ចឹងទើបកូនខ្ញុំមកមើលមៀតរកឯងហើយមានខ្លងក៏សម្ពន្ធត្រូវមកអង្វរឯងរហូតគ្មានពេលគិតចេញច្បាំងជាមួយពួកក្រុមស៊ីមនុស្សអូហូយណៃលោកម្ចាស់ធំលោកក៏មិនដាច់ពុទ្ធអើយឃើញមុខគេរត់អស់ហើយហើយតាហេតុអីតែតាវ៉ានមានពឺឬក៏តាវ៉ានមិនល្អត្រង់ណាអើយតាវ៉ាន់កូនពុកប្រើយមិនក៏អញ្ចឹងណាកូនអាខ្មៅឆាប់ទៅលួងកូនខ្ញុំភ្លាមអូយអូយអូយសួយហើយខ្ញុំអូយសួយហើយអើយអើយបាក់កាត់ប្រាសាយគឺមកពីនាងតាវ៉ាន់នេះហើយហើយហើយអូឆេអូយក្តៅណាស់មកដល់ហើយ
ាយថ្នាំមកបាត់ផ្ដាសាយហេហេសុំកុំអររវល់នឹងខ្ញុំទៀតអីបានទេហេអូយអាយអីអូយតានាងនាងកាត់ស្អីហ្នឹងអង្គុយលើខោក្នុងខ្លួនឯងហេអានេះបងថ្នាំបាត់ផ្ដាសាយនាងកុំអររវល់នឹងខ្ញុំបានទេមិនរវល់មិនបានទេចាំតែទៀតពួកយើងខ្លាចជាប្តីប្រពន្ធគ្នាអូយព្រះហើយនេះនៅមិនឈប់គិតទៀតអីអីផាក់ភ្លាមតើផាក់ភ្លាមជាភ្លាមណាអើយជាថ្នាំអ្វីទៅទឹកស្ងោទឹកនំអីញ៉ាំអើយស្រមមិនបានទេអើយចូលផ្នែកកាហាយអាយ៉ាខ្ញុំមានត្រូវបងឯងធ្វើបាបខ្ញុំម៉ាយណាត់ដឹងទេជើងមានគ្នាតែពីអ្នកប៉ាកូនខ្ញុំគ្រាន់តែចង់ដឹងថាប៉ានៅមានជីវិតរស់នៅឬក៏អត់គឺអស់ចិត្តហើយអឺខ្ញុំយល់ថាប៉ារបស់នាងគាត់នៅមានចិត្តណាស់ទេទោះយ៉ាងណាសុំត្រឹមបានជួបសពប៉ាទៅធ្វើបុណ្យក៏ល្អដែរប៉ូប៉ាបាត់ខ្លួនយូរណាស់មកហើយជួនកាលប៉ានាងអាចជួបគ្រោះថ្នាក់កថាបានដែរតែខ្ញុំយល់ឃើញថាណាស់សពបន្ទាប់ប៉ារបស់ខ្ញុំគាត់នៅមានជីវិតរស់ខ្ញុំក៏សង្ឃឹមថាប៉ារបស់នាងគាត់នៅមានជីវិតរស់ដើម្បីចាំឲ្យយើងចូលទៅជួយគាត់អរគុណហើយណាស នានានឹកស្មានដល់ទៅថាពិភពលោកនេះអាចការរើនឈួតឈួតបែបនេះពួកស៊ីមនុស្សកងសម្ព័ន្ធកងកយហើយអពោហើយឈំភ្លាមអាចរៃអាយកុំបរមូលជាមួយស្រីស្ដាយរបស់យើងឲ្យសោះពធនិយាយមិនចេះខ្មាសសោះបាទលោកម្ចាស់រូបសង្ហាខ្ញុំមិនរវល់នឹងស្រីស្ដាយលោកក៏បានដែរទៅទៅឲ្យឆ្ងាយហាសំឡុតតិចរត់បាត់សម្បោលភ្លាមតើយ៉ាងម៉េចអូនស្រីចောက်ទៅដាជួបអបសាររបស់ពួកយើងវាចាប់ផ្ដើមឡើងនៅក្នុងហេតុការណ៍នៅគ្រោះថ្នាក់សងព្រេងដល់លំបាកខ្លាំងណាស់ពេញមួយជីវិតរបស់ខ្ញុំនេះខ្ញុំមិនជឿសោះថាភាពអាត់កំបាំងនៅលើលោកយើងនេះគឺមានពិតប៉ុណ្ណឹងគ្រប់យ៉ាងគឺការមានពិតមែនមិនលើកដៃសូម្បីតែស្នេហា
ដែលខ្ញុំមិនគិតសោះថាវានឹងកើតឡើងនៅពេលនេះខ្ញុំមិនស្មានសោះគឺភាពអកម្មនឹងស្មុគស្មាញបង្កប់ទៅដោយភាពកក់ក្ដៅនិងមិត្តភាពរបស់ពួកយើងការរួមដំណើរគ្នាជាមួយគ្នាលើកនេះវាគឺជាការចាប់តាមនៃក្តីសង្ឃឹមការយល់ចិត្តរវាងគ្នានឹងគ្នាពូផាកំពុងធ្វើអីអូខ្ញុំកំពុងកត់ត្រាពីរឿងកោសម្ព័ន្ធនៅក្នុងព្រៃនឹងឯងណាអូអត់ខ្ញុំមើលផងបានកត់ត្រាពីអ្វីខ្លះយើងមានកំណិនវិធីនៃការរស់នៅនៃកោសម្ព័ន្ធនៅក្នុងព្រៃទីនេះអាចនឹងរួមទៅដល់ជីវិតនិងចរិតប្រពៃណីរបស់គេទៀតផងអានីងកំភ្លេចកត់ត្រាពីវិធីចំអិនអាហារនៅទីនេះផងណាខ្ញុំមិនភ្លេចទេតាមបាត់ពិសានក្នុងឆ្នាំស្ងោមួយនោះយើងពិតជាមិនភ្លេចទេការធ្វើដំណើរលើកនេះរបស់ពួកយើងចាត់ទុកថាសមតម្លៃណាស់ជួនកាលបើនៅគិតថាពួកយើងមិនបានសម្រេចចិត្តធ្វើការងារមួយនេះប្រកាសជាគួរឲ្យស្ដាយណាស់ពិតមែនហើយតើអ្នកណាតើគិតដល់ថាអាចមានកលសម្ព័ន្ធប្រៃអាចកំបាំងបែបនេះនៅក្នុងប្រទេសថៃរបស់យើងមែនប៉ិតមែនហើយប៉ុន្តែយើងពីរនាក់ពិតជាសំណាងអស់ខ្លាំងណាស់ដែលពួកយើងមិនស្លាប់នៅក្នុងឆ្នាំស្ងោមួយនោះចេញទៅយើងប្រាប់វាចេញទៅកុំធ្វើដាក់យើងបែបនេះយើងប្រាប់វាចេញទៅខ្ញុំមិនព្រមទេទៅអើយឡាប់អើយអាក្រុមស៊ីមនុស្សវាឆ្លៀនពេលចូលដែនដីរបស់យើងហើយយើងត្រូវតែសម្លាប់វាចូលឡាប់បងបឹកចង់តែណាបឹកចង់ទៅសម្លាប់មនុស្សស៊ីមនុស្សដែលលុកលុយចូលទឹកដីរបស់យើងលោកចង់តាមមិនបានទេនេះគ្រាន់តែជាសុបិនមិនមែនជាការពិតលោកមិនអាចតាមបានឡើយនេះជាសុបិនមិនមែនជាការពិតនោះទេលោកទោះសុបិនក៏ខ្ញុំព្រមដែរចាំសម្ដីពុកទុករាប់ណាខ្ញុំនៅរស់វាត្រូវតែស្លាប់ខ្ញុំរស់មកខ្ញុំរស់វាត្រូវស្លាប់ពេលនេះគេពាក្យរបស់ខ្ញុំកុំតាមខ្ញុំមើលឡោះលោកនិយាយម្នាក់ឯងខ្ញុំមិនតាមលោកទេទៅណាអង្គុយស្ងៀមដល់ពេលតចាំឯងតស្ដាប់បានដែរទេហឺខ្ញុំយល់ហើយបើខ្ញុំរស់វាត្រូវស្លាប់ហឺល្អហឺល្អណាស់ល្អណាស់ទៅច្បាំងគ្នាទៅហឺល្អ
ដើម្បីឲ្យខ្ញុំរួចផុតពីតវ៉ាន់ស្រីភ្នែកកែកទុរយុសនោះហឹតាមយករាល់ថ្ងៃតែម្ដងហ៊ឹពីក្រុមនេះនៅរួមដីគ្នាមិនបានទេបងគ្នាជាច្រើនឆ្នាំមកហើយថ្ងៃនេះឯងត្រូវតែស្លាប់ទៅគេកដៅចាប់អើយកដៅនៅទៀតកដៅនៅទៀតនៅទៀតនៅទៀតស្អីនៅមិនបដូរកន្លែងវាយទៀតអីលោកប្រមុខកាន់តែលោកប្រមុខខឹងចិត្តនោះខ្ញុំមិនថាយទេតែហេតុអីក៏ចាំបាច់វាយខ្ញុំបែបនេះទៅវិញមនុស្សណាមិនមែនកុលឈើទេអើយអូហយអាយប្រកាសហើយថាពួកវាចង់ធ្វើសង្គ្រាមជាមួយពួកយើងឯងនិយាយថាមកយើងស្ដាប់មិនយល់ទេក្រៅពីល្ងងហើយឯងនិយាយស្ដាប់គ្នាមិនយល់ទៀតនេះបើឯងមិនមែនជាគ្នារបស់យើងទេណាយើងសម្លាប់ឯងបាត់ហើយទៅស្កាត់ផ្លូវពួកវាទៅនៅនិយាយស្អីឆាប់ចេញទៅអូយយីសម្លេងថាសានតាកិច្ចបាត់ហើយមនុស្សប្រៃຕົកចិត្តមិនបានចាំមិនគួរទៅជួយគេនោះទេអូយលោកថាសានគិតតែខ្លួនឯងទេណាត់កុំណាត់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 កុំអីឡើយខ្ញុំចាត់តិចតិចចាត់យ៉ាងណាពួកឯងតែពីរនាក់ក៏បានស្គាល់គ្នាណាបានហើយយ៉ាងម៉េចដែរលោកអ្នកក្រុងខ្ញុំបានធ្វើស្អីលោកលោករត់ចោលរួចខ្លួនតែម្នាក់ឯងតើលោកឡាយតាណាអ្នកណាគេចាប់យើងតែស្ងោទៅឆ្នាំងស្ងោធំណាស់វាកំពុងតែក្តៅក្តៅខ្ញុំមិនចង់ឲ្យពួកមនុស្សអាក្រក់ស្ងោស៊ីសាច់ខ្ញុំទេណាលោកនេះហើយលោកបាត់មុខទៅណាអ្នកនាងអ្នកទីក្រុងខ្ញុំបានជួបហើយជួបអីបរោះដែលពួកនាងឲ្យខ្ញុំជួយតាមរកប៉ាមែនខ្ញុំបានជួបហើយអានាប៉ាខ្ញុំនៅណានៅទីនេះបានហើយអពោយ៉ាងហោចណាស់យើងក៏បានដឹងថាលោកប៉ានៅទីនេះអពោយើងនាំប៉ាទៅវិញក្នុងសភាពបែបនេះមិនបាននោះទេណាស់បងចង់ឲ្យខ្ញុំធ្វើយ៉ាងណាអើយនេះជាកាមេរ៉ាថតយកមកមើលភ្លាមយកមកមើលមកបើកមើលតែខ្ញុំប្រកាសទីស្លាប់ហើយខ្ញុំជាប់នៅក្នុងព្រៃនេះលើសពី10ថ្ងៃទៅហើយលោកអ្នកអាចសង្ស័យថាបុរសម្នាក់ដែលកាន់កាមេរ៉ានោះបាត់ទៅណាគេម្នាក់នោះរត់ចោលខ្ញុំតាំងពីថ្ងៃដំបូងមានមនុស្សម្នាចោមរុំខ្ញុំចិត្តទាំងអស់ខ្ញុំគឺគ្រាន់តែចង់ស្រាវជ្រាវឯកសារតែពួកគេមិនយល់ឡើយនៅអ្វីដែលខ្ញុំនិយាយតាមពិតទៅខ្ញុំសុំតែស្លាប់តាំងពីមុនថ្ងៃទី4ទី5មកម្លេះប៉ុន្តែខ្ញុំសំណាងល្អបានជួបមនុស្សមួយក្រុមព
ួកគេយកទឹកហើយនឹងផ្លែចេកមកឲ្យខ្ញុំបានញ៉ាំបន្តជីវិតកំបាំងមុខពួកគេមិនមែនអាក្រក់ទេគឺដូចដែលយើងបានធ្លាប់ឃើញកន្លងមកខ្ញុំស្ទើរតែអស់កម្លាំងទៅហើយតែខ្ញុំក៏សប្បាយចិត្តដែលបានមកស្លាប់ក្នុងព្រៃមួយនេះស្លាប់ក្នុងធម្មជាតិដែលស្រឡាញ់យ៉ាងជ្រាលជ្រៅតែយ៉ាងហោចក៏ខ្ញុំបានឧទ្ទិសឆ្អឹងសាច់ឈាមឲ្យคลายទៅជាមរតកដែលមានជីវជាតិជួយដល់ព្រៃឈើនេះថ្ងៃនេះខ្ញុំបានស្លាប់ទៅហើយហើយកាមេរ៉ាមួយនេះវាមិនស្លាប់ជាមួយខ្ញុំទេវានឹងយករឿងរ៉ាវទាំងឡាយទៅឲ្យពិភពលោកបានយល់ដឹងថាព្រៃនេះមានតម្លៃដល់មនុស្សយ៉ាងដូចម្តេចពិតជាមានតម្លៃខ្លាំងណាស់គឺមិនអាចកណនាបានជាដាច់ខាតដូច្នេះហើយទើបខ្ញុំចង់ផ្ដែផ្ដាំថាព្រៃឈើទាំងអស់មានសារៈសំខាន់ណាស់សម្រាប់មនុស្សបានន័យថាកុលសម្ព័ន្ធស៊ីមនុស្សគេមិនមែនស៊ីមនុស្សគ្រប់គ្រប់គ្នាទេដោយដែលពួកយើងធ្លាប់គិតនោះទេមែនទេតាមឯកសារនោះគឺបញ្ជាក់ឲ្យយើងបានដឹងថាពួកកុលសម្ព័ន្ធស៊ីមនុស្សក៏នៅមានមនុស្សល្អអញ្ចឹងដែរពួកយើងដែលវិញនឹងត្រូវគេស្ងោស៊ីនៅថ្ងៃនោះត្រូវគិតថាសំណាងល្អទៅចោលហេតុអីពួកគេត្រូវជ្រើសរើសចង់ពួកយើងទៅវិញព្រៃវាមានច្បាប់នៅក្នុងព្រៃពួកយើងប្រកាសជាយល់មិនដល់ពីបានបធររបស់ពួកគេទេទប់គ្រប់យ៉ាងនៅទីនេះគឺដើម្បីនៃរណភាពនៃធម្មជាតិវាប្រសាជាជាងមែនយើងគួរថែរក្សាធម្មជាតិទុកបែបនេះល្អហើយមែនហើយពេលនេះលោកថាសានគេបាត់តនាទៀតហើយអើយណែតើមានរឿងអីឯងតែអាខ្ទើយណែតើមានរឿងអីមិនអាចថាការរើធំតើមានរឿងអីទៅមានរឿងអីគេមានរឿងសង្គ្រាមសកលសម្ព័ន្ធតាំងពីបាយគ្នាហើយហើយអើយហើយហើយអើយអូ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 យអើយទួស្អីមិនបញ្ញត្តិអីសោះបើខ្ញុំស្ដាប់ពីការខ្លួនទៅកើតចង់ម៉េចចាអាចទីភ្លើបែបើយអាយ៉ាត់អភិវងអាឡង្គុកយើងសួរតាមត្រង់ម៉េចក្នុងភូមិអាយឌីរងាដាស់ម៉ែនេះអមិនក៏ឯងដឹងស្នេហ៍ស្បែកខ្លារហូតអត់ទេក្បាលឯងទេអាឈួតអើយអូហូយឯងយ៉ាមកតាមម្នាក់ឯងទីមួយឯងស្មាត់តែឯងអាចទំទល់ជាមួយនឹងពួកយើងបានទេអាពួកខ្មោចព្រៃស៊ីអាចអើយ
ថ្ងៃនេះហើយពួកឯងនឹងបាត់នឹងសក់ខ្មៅហើយហឺអាគូសម្រាប់វាទៅសម្រាប់យ៉ាងម៉េចខ្ញុំចូលខាងគេទៅហើយម៉េចចូលជាមួយវាធ្វើអីនៅខាងនោះខ្ញុំគ្មានបាននិយាយអ្វីសោះហើយមួយថ្ងៃមួយគិតតែអូហូហើយពេលខ្ញុំនៅខាងគេនេះខ្ញុំមានប្រពន្ធអេហេហេហើយធ្វើជាលោកម្ចាស់រងថែមទៀតអូអេហេហូហូហើយទៅថ្ងៃក្រោយណាអាណាចក្ររបស់លោកខ្លាចជារបស់ពួកយើងតែម្ដងហើយហេហេហើយបងរាមចាប់ពីហើយនេះថាចង់បំបាក់ពុយពងយើងហើយបានពួកយើងសំឡងវាទៅកំកំអីកំអើយកំបាច់មកខាត់ពួកយើងត្រូវច្បាស់គ្នាដើម្បីពុយពងគេបានហើយកុំសម្លាប់អីពួកអស់លោកជាតំណាងនៃធម្មជាតិដែលធម្មជាតិបង្កើតឡើងដើម្បីភាពស្រស់ស្អាតកុំធ្វើសត្រីកាប់សម្លាប់គ្នាទៀតអីខ្ញុំសុំបងកុំហាប់អីនឹងនាងពួកយើងប្រយុទ្ធគ្នាអស់ពេលយ៉ាងយូរអត់មានអ្វីមកហាមពួកយើងបានទេបានហើយលោកកុំសម្លាប់គ្នាអីឈប់យល់គ្នាទៅកុំប្រាប់គ្នាជាមួយយើងអីពួកយើងត្រូវតែឈ្នះចាញ់មកនោះបានហើយកុំអីទៅវិញទៅពួកយើងទៅឲ្យពួកវាសម្លាប់គ្នាទៅកុំរវល់នឹងពួកវាអីពូព្រៀនកំសាផ្លែសពួកយើងអស់ជំនឿលើលោកហើយមិនមែនហើយបាត់មកជួហើយក៏មកហាមពួកយើងណាពួកយើងចង់ពីក្រុមនេះសោះស្រួលគ្នាឡើងវិញអើពត់មែនអីតែទៅល្អជាងរត់ទៅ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 ល្អជាងទៅរត់ទៅកំសម្លាប់ពុកខ្ញុំអីអើយអត់បែតអត់អីដល់ម្លេះស្អាតបែតអឺបែតទៀតអូយបើចូលដេកអូយអូយឈប់អូយដេកពីតមុតស្ដែអូយផ្ដេកនេះគេហៅថាផ្ដេកពេជ្រច្បាស់ហើយអូយស្អាតអូយអើចុះបានជាកូនសម្ព័ន្ធយើងទាំងពីរស្រស់ស្រួលគ្នាបាត់ហើយខ្ញុំក៏មានក្តីសុខដែរហើយក្រុមយើងទាំងពីររួមរំគ្នាហើយហើយចុះឯងនេះតើគិតទៅដាទៅវ៉ាហើយគិតទៅណានៅតំបន់ត្រីកោនក៏បាននៅក្លាន់បើទៀតវើយកូនស្រីខ្ញុំមានគូសកលហើយទៅរៀបការថ្ងៃនេះដែរថ្ងៃនេះយើងត្រូវឲ្យភ្ញៀវកិត្តិយសឡើងអបអរសាទរកូនសម្ព័ន្ធយើងមានជាង100ក្រុមយើងត្រូវចាប់ផ្ដើមពីក្រុមទី1ទៅអីឈប់សិនពុកយ៉ាងម៉េចទៅកូនយើងរៀបជាទី100តែម្ដងទៅយ៉ាងម៉េចដែរជាទី100ចឹងឯងទ្រាំលេខបាទហើយចាំតិចកូនណាកំពុងតែឡើងភ្លុំមកអើយទ្រាំលេខបាទហើយវាឈួលផ្ដែកឈួលច្មោះកូនហើយពុកអើយបើចឹងលោកគ្រូជួយពោទៅទូបុរុគ្រូនូគ្រូទូទូបុទូជួលគ្រូជាបុរុទីរូកូតទីជូតបូធូធូថៃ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 អីទៀតសង្ខេបផ្លាស់ទៅនេះគឺជាពេលវេលាល្អហើយសូមឲ្យកូនកំឡោះកូនក្មុំបានជួបតែភាពចង្រៃអប្រៃស្លាប់ទៅជាខ្មោចតៃហោងមនុស្សមនីជេរប្រតិចខ្លាចជាចំណៃសត្វថ្មាតមុននឹងស្លាប់ដេកមកមើលក្រោកឡើងជួបម្ចាស់អំណុលជីវិតរស់សុខមិនបានទៅស្លាប់ផុតទៅនេះឯងជូនប៉ឬក៏ឯងផ្ដាំទៀខ្ញុំវាគឺជាពាក្យបដៅរបស់ចាស់ទុំទីអេបានហើយឯងជូនពរម្ដងទៅសូមឲ្យអ្នកទាំងពីរកាន់ឈើច្រត់បត់ជង្គង់សុខក្ដុំរមនីខ្ញុំមិនដើគេមិនគួរចឹងសូមឲ្យអ្នកទាំងពីរឆាប់សំដំណេកជាមួយគ្នានៅក្នុងរាត្រីនេះដើម្បីបន្តពូជពងទៅមុខទៀតសូមឲ្យឆាប់សំដំណេកនឹងគ្នាពុកត្រេកអរខ្លាំងណាស់កូនអើយថ្ងៃនេះដែលពុកទាំងពីរគ្រឿងអ្នកអ្នកអឺទាំងពីរអ្នកចិត្តបានអូយេសអូយេសអូយេសហើយចាំមិនកូនយកជើងអាពុកអាគេប្រំលែកបានហើយពុកអូយពុកចាំមិនអូយអាចាំបោកវាកថោងឡើងហើយអត់ទ្រាំសិនទៅដាក់កូនទ្រាំតិចទៅចាំម៉េចបាទដីថាកូនពុកស្អាតរំជួលចិត្តមែនដែរពិតហើយលោកពុកអីនេះព្រឹកព្រួយតែខ្លួនប្រានហើយតើពិតមែនទេចិត្តតិចចិត្តតិចអឺ
សូមឲ្យចាប់ផលិតបានកូនចៅឆាប់ឆាប់ដើម្បីបានបន្តវងពួកយើងទុំចិត្តណាកូនណាទុំចិត្តទៅទុំចិត្តទៅមែនហើយពុកយ៉ាងណាយ៉ាងណាក៏ជ្រុលខ្លួនតែហើយឲ្យយកឆ្នាំងមកមួយនេះជាឆ្នាំងដែលខ្ញុំត្រូវចាប់កូនទាំងពីរដាក់ចូលទៅហើយយីហេខ្ញុំផឹកផឹកលើជាទឹកទឹកសម្បត្តិហីអើទឹកសម្បត្តិអើផឹកទឹកកូនផឹកទឹកផឹកទឹកអឺឆ្លាតបែតផឹកទឹកឲ្យដល់អើហៅបាត់អឺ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 សូមឲ្យពួកយើងស្រែកអបអរនឹងជូនពរដល់កូនប្រុសស្រីខ្ញុំផងហូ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 បានចាប់ក្រាបឡើងណាក្រាបឡើងក្រាបឡើងនេះបីបីទៅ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 ក្រោយពីពេលនេះតទៅជារូបភាពដែលយើងមិនអាចមើលពេញមួយជីវិតទេលោកប៉ោងយ៉ាងម៉េចកូនរួចរាល់ហើយដល់ចកាមន់អូយអូយ៉ាងម៉េចកូនកូនហត់ខ្លាំងណាអូយពួកយើងមិនដឹងទេថាព្រៃជ្រៅដល់ខ្វាក់ខ្វឹកនោះទៅជាយ៉ាងម៉េចទៅថ្ងៃមុខទៀតចាប់តាំងពីពួកយើងជាថ្ងៃមិញយើងជឿថាគ្រប់យ៉ាងប្រកបទៅដោយដីសុខការស្រាវជ្រាវរឿងអាកម្មាំងទាំងឡាយនៅលើនេះត្រូវបានបញ្ចប់ចុះហើយប៉ុន្តែទន្ទឹមនឹងនោះក៏មានរឿងរ៉ាវខ្លះកើតឡើងចំនួនและไม่ขออะไรมากมายจะห่วงใย
บองทำไมมันไม่มาเอาจริงวะไปไม่ไหวแล้วบองมาเล่นสั้นบังพ่อหนูไม่เอาหนูเอาไว้ดำอ่ะแต่พ่อหายเจ้าแล้วหนูเอาไว้ดำปากดีนะไอ้เหี้ยนี่มันอยู่ตรงนี้ผมนี่มึงไม่เห็นเลยนะไม่เห็นเลยนะโอ้โหโอ้โหโเอ็งลืมไปแล้วเหรอว่าเอ็งเป็นลูกสาวของหัวหน้าเผ่ากระเด้ามองไปชื่อเผ่ามึงเองยังจำไม่ได้เลยไอ้เบี้ยก็สวยนะงดงามอะไรเช่นนี้สวยไม่มีจุดติสวยไม่มีติเลยทั้งจุดแล้วเมื่อไหร่มึงจะไปจุดติดีมากขังจริงเหรอจริงไม่จริงไม่รู้เอาไว้ในอกมันจะกระโดดออกเลยเฮ้ยนี่น้ำมันพายหรือปลาช่อนเนี่ยร้อนเลยอยู่ฝั่งมึงไม่ได้พูดเที่ยอะไรเลยวันๆเนี่ยแต่อู้พออยู่ฝั่งนี้กูมีเมียกูได้อีอีอีเฮ้ยดีฝนตกขี้หมูหลายคนจังไรเจอกัน